បាទសួស្តីមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺជួបខ្ញុំទៀតហើយបាទគឺមកផ្សាយពីផលិតផលខ្លាញ់ថ្លែនធម្មជាតិលាយជាមួយសុទ្ធបាកិននិងខ្លាញ់ថ្លែនសុទ្ធបាទហើយមិត្តភ័ក្តិទាំងអស់គ្នាតែងតែតាមដានខ្ញុំច្បាស់ហើយដឹងស្គាល់ច្បាស់ហើយថាខ្ញុំអ្នកលក់ខ្លាញ់ថ្លែននឹងបាទគឺនៅតាម YouTube ជាពិសេសគឺ YouTube តែម្ដង TikTok Facebook គឺមានទាំងអស់តែគ្រាន់ថាសំខាន់គឺនៅលើ YouTube ពុកម៉ែបងប្អូនតែងតាមដានហើយហើយក៏ធ្លាប់បានប្រើជាមួយខ្លាញ់ថ្លែនធម្មជាតិសុទ្ធទៅអញ្ចឹងគឺអាច ដឹងហើយថាវាមានប្រសិទ្ធភាពយ៉ាងណាឬមិនមានប្រសិទ្ធភាពយ៉ាងណាគឺដឹងច្បាស់ច្រើនអញ្ចឹងគឺថ្ងៃនេះគឺសូមមកណែនាំបន្ថែមទៀតហើយឲ្យកាន់តែច្បាស់ហើយមិត្តភក្តិគ្នាគឺអាចជឿបានហើយសម្រាប់ចិត្តដល់ទៅដែលវាមានខ្លាញ់ទៀតដែរមិត្តភក្តិគ្នាគឺរយៈពេលខែ8ហ្នឹងគឺចាប់ផ្ដើមមានទៀតហើយគឺយើងនឹងអាចចុះរកបានខ្លះខ្លះទៀតហើយអញ្ចឹងណាបាទហើយមិត្តភក្តិទាំងអស់គ្នាដែលមានបំណងថាចង់ទៅរកខ្លួនឯងគឺរកទៅបានគឺបានហើយខែ8បាទដល់ខែ11 12នៅបានវាអស់ខ្លាញ់ណាអញ្ចឹងគឺសម្រាប់ខាញ់ថ្លែងធម្មជាតិគឺវាមានរយៈពេលតែ3ទៅ4ខែទៅ3ខែហ្នឹងហើយចាប់ពីខែ8ខែ9ខែ10 11និង4ខែអញ្ចឹងគឺអាចរកបាននៅក្នុងអំឡុងពេលហ្នឹងណាគឺសម្រាប់ខ្លាញ់ថ្លែងធម្មជាតិតែបើសិនជាចង់បានទិញលះយកទៅប្រើតែម្ដងហើយរបស់សុទ្ធដូចគ្នាមិនបាច់រស់នាំហត់គឺអាចជឿពីខ្ញុំបាននេះគឺខ្លាញ់ថ្លែងធម្មជាតិសុទ្ធនិងលាយសុទ្ធបាកិនបាទបាទហើយសម្រាប់អាលីសុទ្ធបាកិនប្រសិទ្ធភាពវាចាប់ពី3ទៅ4ថ្ងៃនឹងឃើញប្រសិទ្ធភាពបាទហើយសម្រាប់សុទ្ធរយៈពេលមួយអាទិត្យឡើងទៅនឹងឃើញប្រសិទ្ធភាពមិត្តភក្តិអស់គ្នាអញ្ចឹងគឺពីនេះគឺអាខ្មៅគឺខ្លាំងជាងប្រសិទ្ធភាពលឿនជាងខ្លាំងជាងប្រើបានយូរជាងដូចគ្នាបាទហើយរយៈពេលប្រើគឺរយៈពេលប្រើយើងប្រើមួយថ្ងៃគឺម្ដងឬក៏ពីរដងតាមលទ្ធភាពតាមពេលវេលាដែលយើងទំនេរច្រើនណាតែបើសិនជាខ្ញុំផ្ទាល់គឺខ្ញុំប្រើតែម្ដងទេក្នុងមួយថ្ងៃគឺម្ដងទេឥឡូវនេះគឺខ្ញុំប្រើទៅមានប្រសិទ្ធភាពច្រើនអញ្ចឹងគឺបានផលដែលយើងជួគួរជាទីពេញចិត្តខ្លាំងណាស់គឺខ្ញុំប្រើឥឡូវតាមអាទិត្យទៅ2ទៅ3ដងអីទេគឺអាចប្រើអញ្ចឹងទៅដើម្បីឲ្យវាមានប្រសិទ្ធភាពកាន់តែល្អកាន់តែរឹងមាំនៅតែល្អថិតថេររហូតទៅដល់អនាគតរាប់ឆ្នាំទៅមុខទៀតអញ្ចឹងសម្រាប់មនុស្សប្រុសនីមួយៗមិនថាខ្ញុំថាគេទេគឺស្រឡាញ់ណាស់រឿងសំខាន់បំផុតគឺរបស់ហ្នឹងអាគ្រឿងក្រៅហ្នឹងឲ្យតែល្អឲ្យតែខ្លាំងឲ្យតែរឹងមាំនៅតែប្រើបានរហូតអញ្ចឹងគឺសប្បាយចិត្តខ្លាំងណាស់គ្មានអ្វីសប្បាយចិត្តជាងអារបស់ហ្នឹងទេអញ្ចឹងណាគឺក្តីសុខបំផុតសម្រាប់ជីវិតគឺអាហ្នឹងហើយគឺបើអត់អាហ្នឹងទៅគឺចប់ហើយដូចសូន្យអញ្ចឹងណាបាទនេះគឺនិយាយជាការពិតគឺចិត្តបរោះដូចគ្នាគឺដឹងហៅចិត្តដូចគ្នាគឺដឹងហ្មងជាពិសេសអាតូចអាខ្លីហ្នឹងគឺឃើញហើយនិយាយពីស្ដាយខ្លួនឯងណាស់មិនគួរសោះអញ្ចឹងគឺអាចព្យាយាមសាកប្រើជាមួយខ្លាញ់ខ្លែងធម្មជាតិលាយជាមួយសុទ្ធបាកិននិងខ្លាញ់ខ្លែងសុទ្ធបានមើលណាគ្នាគឺយើងអាចប្រើទៅដឹងពីប្រសិទ្ធភាពវាគឺអ្នកដែលខ្លាំងគឺអ្នកនិយមទៅនិយាយអាខ្ញុំនិយាយឆៅគឺវាខុសត្រូវខុសត្រូវអញ្ចឹងសូមអធិស្ឋានមែនតើបាទគឺអ្នកដែលត្រាប្រើត្រូវខ្លាំងគឺរយៈពេល2ទៅ3ថ្ងៃឃើញប្រសិទ្ធភាពហើយហើយអ្នកដែលត្រូវមធ្យមគឺរយៈពេលមួយអាទិត្យឡើងទៅឃើញប្រសិទ្ធភាពបាទហើយសម្រាប់អ្នកដែលប្រើត្រូវតិចតួចគឺរយៈពេល10ថ្ងៃអីចឹងគឺឃើញប្រសិទ្ធភាពគឺអញ្ចឹងណាហើយក៏មានអ្នកមួយចំនួនតូចដែលគាត់ប្រើក៏មិនត្រូវដូចគ្នាអញ្ចឹងមិនមែនថារបស់សុទ្ធរបស់ធម្មជាតិ100%ហើយដឹងតែត្រូវមិនខុសសោះទេគឺអត់ទេមិនថារបស់នឹងធ្លាក់ពីឋានសួគ៌ធ្លាក់ពីលើមេឃណាមកទេគឺវាមានត្រូវខ្លាំងត្រូវមធ្យមត្រូវតិចតួចនិងមិនត្រូវអញ្ចឹងគឺវាតាមបែបបទនៃធម្មជាតិអញ្ចឹងហើយបើសិនជាយើងស្រឡាញ់អានឹងយើងចង់បានអានឹងឲ្យល្អនៅតែថេនៅតែខ្លាំងរឹងមាំគឺព្យាយាមប្រើជាមួយខ្លាញ់ខ្លែងធម្មជាតិព្រោះវាជាមេថ្នាំធម្មជាតិដែរផលិតផលអីក៏ដោយគាត់នៅតែផ្សំជាមួយខ្លាញ់ខ្លែងធម្មជាតិដែរមិនចោលទេតែគ្រាន់ថាបើអាសុទ្ធអាល្អអា100%ហើយបើយើងប្រើហើយនៅមិនត្រូវទៀតគឺ OK គឺមិនបាច់ទេមិនបាច់សង្ឃឹមថាប្រើអីត្រូវទេអាហ្នឹងគឺអ្នកលក់និយាយដល់ភាពស្មោះត្រង់គឺត្រង់ទៅត្រង់មកអញ្ចឹងហើយបើសិនជាមិត្តភក្តិអស់គ្នាចង់បានគឺអាចប្រើបានជាមួយនឹងអាលីសឹកបាកិនឬអកសុទ្ធតែថាការប្រើប្រាស់គឺវាមានដូចខ្ញុំលើកឡើងចឹងវាមានត្រូវខ្លាំងទៅមធ្យមត្រូវតិចតួចតាមនឹងតាមរូបរាងសុខភាពកាយរបស់យើងគឺល្អខ្លាំងខ្សោយអីចឹងទៅហើយអ្នកមួយចំនួនក៏គាត់សួរថាណែបើសិនជាខ្ញុំកើតទឹកនោមផ្អែមគឺប្រើត្រូវអត់គឺខ្ញុំអត់ដឹងខ្ញុំអត់អាចនិយាយបានទេព្រោះថាបើកម្រិតស្រាប្រើបានបើកម្រិតធ្ងន់គឺ no ប្រើអត់បានទេព្រោះថាកោសិកាយើងគឺវាឈប់លូតលាស់ឈប់ដំណើរការហើយវាមានតែអន់ថយទៅអន់ថយទៅអញ្ចឹងគឺការប្រើគឺវាអត់មានប្រសិទ្ធភាពទេបាទហ្នឹងខ្ញុំនិយាយការពិតអញ្ចឹងអ្នកដែលមានកម្រិតធ្ងន់គឺមិនបាច់ប្រើទេផលិតផលអីផ្សេងក៏មិនបាច់ដែរព្យាយាមថែរក្សាសុខភាពឲ្យបានល្អទៅព្រោះថាវាមិនអាចមានប្រសិទ្ធភាពតទៅមុខបានទៀតទេបើសិនគេអត់មានជំងឺអីផ្សេងផ្សេងទេគឺអាចប្រើអែមតែម្ដងឬក៏កម្រិតស្រាលនៅប្រើបានបើថានេះអញ្ចឹងណាគឺអាចសាកល្បងប្រើបានគឺសម្រាប់អាលីសុទ្ធបាកិននិងអាសុទ្ធបាទហើយសម្រាប់ប្រសិទ្ធភាពវាគឺដូចខ្ញុំលើកឡើងអញ្ចឹងហើយគឺអានេះគឺរបស់សុទ្ធគឺខ្ញុំធ្វើខ្លួនឯងចម្រាញ់ដោយខ្លួនឯងអ្វីគ្រប់យ៉ាងគឺខ្លួនឯងទាំងអស់គឺធ្វើខ្លួនឯងសម្រិតសម្រាទាំងអស់បាទហើយអានេះគឺរយៈពេលដែលធ្វើគឺយូរមែនតើដល់តែ2ទៅ3ខែនោះអាខ្មៅនេះ។ ចឹងបានប្រសិទ្ធភាពវាគឺខ្លាំងហើយយើងយកអាសុត2ដបនេះអាសុតនេះអាសុតនេះ2ដបយើងចម្រាញ់មកវិញបានតែមួយដបវិញទេអញ្ចឹងគឺវាចុះខ្លាំងបាទចុះខ្លាំងណាស់បើថានេះគឺធ្វើព្យាយាមណាស់ខ្ញុំក៏ព្យាយាមធ្វើដែរសម្រាប់សម្រាងខ្លាំងណាស់តម្រាំបានពណ៌ខ្មៅនេះហើយបញ្ជាក់ម្ដងទៀតបងប្អូនគ្នាបងប្អូនអាចបញ្ជាក់ច្បាស់ឲ្យខ្លាំងទៅស្ដាប់ខ្ញុំឲ្យទាន់ណាបាទសម្រាប់អាសុតអាខ្មៅនេះឲ្យតែខ្លាញ់ខ្លែងធម្មជាតិគឺវាពណ៌អញ្ចេះពណ៌ថ្លាចុងបន្តិចទេតែសល់ប្រហែលគឺល្អហើយព្រោះដោយសារវាជារបស់ធម្មជាតិគឺវាទុកទៅវានឹងកំណើននៃធម្មជាតិកំហាប់នៃធម្មជាតិនេះគឺវាធ្វើឲ្យកកខាងក្រោមនេះតែអានេះកករត់ទៅល្អបែបនេះដោយសារវាមានសារធាតុចិញ្ចឹមខ្ពស់អញ្ចឹងការលូតលាស់នៃសារធាតុវាគឺតែងតែលូតអញ្ចឹងហើយហើយដល់ពេលអាលីសក្បាលកិនមិនភ័ក្រនេះគេឃើញកកដូចគ្នាអញ្ចឹងគឺឲ្យតែរបស់សុទ្ធគឺបែបហ្នឹងហើយសម្រាប់ក្លិនវិញនិយាយពីរឿងក្លិនមិនចោលធម្មជាតិរបស់វាទេគឺវាមិនចោលទេធំឆ្អាបក្លិនសត្វនឹងផងធំក្លិនពីសត្វហ្នឹងណាបាទធំស្អាបឆ្អាបខ្លាញ់ផងធំរៀងរៀងឆ្អេះអញ្ចឹងណាហើយបើអានេះគឺធំស្លឹកត្បាល់កិនផងធំខ្លាញ់នឹងផងហើយធំនឹងក្លិនសត្វនឹងទៀតអញ្ចឹងវាមានក្លិន3ចូលគ្នាតែវាធំក្លិននេះបែបធម្មជាតិស្រាស្រាទេពេលយើងដែលលាបប្រើប្រាស់អញ្ចឹងណាម្លងយើងប្រើប្រាស់ហើយបើថាយើងប្រើប្រាស់ហើយយើងទៅធ្វើការទៅធ្វើទៅអត់មានធំក្លិនអីជះដល់គេទេព្រោះតែខ្ញុំក៏ធ្វើអញ្ចឹងដូចគ្នាដែរក៏មានជះក្លិនអីដល់គេជាបញ្ហាដែលយើងត្រូវចោលទេហើយយើងបាញ់ទាំងអប់បែកអីគឺតុបតែងកាយខាងក្រៅធម្មតាគឺអត់អីទេគឺធម្មតាតែម្ដងគឺអត់មានក្លិនណាជះដល់ថ្នាក់ចូលមិនចុះអីទេអត់ទេព្រោះបើនេះគឺបើនិយាយរួមទៅគឺថាគេធ្វើចំហៀងបែបធម្មជាតិគឺរយៈពេលគឺគេដាក់5ថ្ងៃរយៈពេល3ទៅ4ថ្ងៃនោះដើម្បីឲ្យសម្លាប់ក្លិនហ្នឹងគឺបាន100%នៅសល់តែក្លិនខ្លាញ់ហ្នឹងនិងក្លិនអាសត្វហ្នឹងទេដែលវាមិនអាចសម្លាប់បានព្រោះក្លិនវាគឺជាក្លិនធម្មជាតិអញ្ចឹងយើងមិនអាចបំបត្តិក្លិនធម្មជាតិរបស់សត្វនឹងបានទេបើបាត់ក្លិនធម្មជាតិហ្នឹងគឺវាដូចបាត់លទ្ធផលនឹងដែរអញ្ចឹងវាអត់ត្រូវទេអញ្ចឹងគឺល្អខ្លាំងណាស់បងប្អូនគ្នាគឺយើងអាចប្រើបានហើយប្រើហ្នឹងគឺម៉ាស្សារយៈពេល10នាទីឡើងទៅគឺល្អខ្លាំងហើយខ្ញុំបញ្ជាក់ថាបងប្អូនគ្នាកុំចិត្តតែប្រើទៅអញ្ចឹងលាបឲ្យទៅហើយណាព្រោះថារបស់សុទ្ធរបស់ធម្មជាតិមិនថារបស់អត់ធម្មជាតិទេគឺត្រូវការព្យាយាមតស៊ូនិងអត់ធ្មត់នឹងការប្រើប្រាស់ជាមួយវាត្រូវការព្យាយាមយើងម៉ាស្សាវាដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់អញ្ចឹងគឺត្រូវព្យាយាមចាប់ពី10នាទីឡើងទៅអីចឹងដើម្បីព្យាយាមឲ្យមានប្រសិទ្ធភាពណាបងប្អូននេះអញ្ចឹងគឺត្រូវយើងប្រើហើយបើបានឧទាហរណ៍ខ្ញុំនិយាយមួយម៉ាត់ទៅខ្ញុំមិនលឹកហ្នឹងណាបើបានស្នប់លាយជាមួយស្នប់ប្រើជាមួយស្នប់ទៀតគឺល្អខ្លាំងប្រសិទ្ធភាពលឿនឆ្វាចតែម្ដងប៉ុន្តែបើប្រើតែស្នប់គឺអត់ប្រយោជន៍តែបើប្រើជាមួយនេះគឺមានប្រយោជន៍បានន័យថាប្រើតែស្នប់ពេលដែលវាមានប្រសិទ្ធភាពធំគឺធំបានតែពេលប្រើជាមួយស្នប់ឲ្យឈប់បាត់ទៅវិញតែបើប្រើនេះថ្ងៃដំបូងថ្ងៃទី1ទី2គឺវាដូចតែយើងប្រើជាមួយស្នប់ទេតែគ្រាន់ថាវានឹងស្រកតូចតែដល់ពេលយើងប្រើនេះវាក្រោយវាលែងតូចតែហ្មងគឺវាបានរហូតតែម្ដងវាបំពេញកោសិកានឹងឲ្យវាពេញតិចម្ដងដល់ពេញក្រោយធំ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 គឺធំលែងស្រកតូចទៅវិញអញ្ចឹងគឺល្អខ្លាំងបើប្រើជាមួយស្នប់គឺលេខ1សូម្បីតែខ្ញុំក៏ប្រើដែរបើបែបនេះតែគ្រាន់ថាខ្ញុំមិនមែនប្រើរាល់ថ្ងៃទេតែគ្រាន់ថាខ្ញុំនៅតែប្រើនឹងលួចប្រើទិញទុកប្រើខ្លួនឯងបើសិនតែចង់បានគឺអាចយកពីខ្ញុំបានលក់ធូរថ្លៃទេជាមួយនេះបើទិញខាងក្រៅគឺមិនធូរទេអាចសាត់ឆាតសួរគេបានឆាតសួរស្នប់ខាងក្រៅបានបើថាទិញមិនទិញពីខ្ញុំគឺតម្លៃគួរសមដែរតែបើទិញខ្ញុំមិនលក់រៀងធូរទេបាទហ្នឹងហើយហើយសម្រាប់ប្រសិទ្ធភាពវាគឺប្រមូលមកវិញល្អខ្លាំងគឺអាចប្រើបានអានេះជាមេថ្នាំធម្មជាតិដែលជាថ្នាំធម្មជាតិដែលយើងធ្វើខ្លួនឯងអញ្ចឹងគឺមេថ្នាំនៃធម្មជាតិរបស់យើងហើយអញ្ចឹងការប្រើនេះគឺល្អខ្លាំងណាស់សម្រាប់សុខភាពដូចជាក្តៅខ្ទួរមាស់រលាករលាត់បញ្ហាផ្សេងៗដែលយើងត្រូវជួបប្រទះគឺអត់សូរ៉ូអត់មានទេខ្ញុំប្រើផ្ទាល់ខ្លួនឯងគឺមិនដើរជាបញ្ហាអីចោតតែម្ដងបាទគឺល្អណាស់ប្រើទុកមិនថាទុកមួយថ្ងៃវល់ល្ងាចទេបើថាយើងមិនមានការងារអីសំខាន់ហើយក៏មិននៅជាមួយដៃគួយទេគឺលាបហើយពេលណាពេលលៀងពេលណាពេលនោះទៅមិនបាច់ខ្វល់ទេគឺយើងសំខាន់អីយើងបានប្រើទៅតែប៉ុណ្ណឹងអានេះអត់មានបញ្ហាលើសុខភាពរបស់យើងទេគឺវាល្អខ្លាំងអញ្ចឹងណាបើប្រាប់នេះបើសិនជាចង់បានអាចទំនាក់ទំនងតាម Telegram នៅលើវីដេអូនេះបាទជាពិសេសគឺ Telegram មើលមិត្តភក្តិទាំងអស់គ្នាទំនាក់ទំនងតាម Telegram គឺលឿនឆាតមកភ្លាមមានអ្នកឆ្លើយភ្លាមជាពិសេសគឺខ្ញុំកាន់ផ្ទាល់អញ្ចឹងគឺខ្ញុំឆ្លើយភ្លាមតែបើតាម Facebook TikTok អីគឺយូរដោយសារខ្ញុំអត់សូវបានចូលទេជាពិសេស TikTok គឺពិបាកតែម្ដងអញ្ចឹងគឺបើសិនជាចង់បានអាចទំនាក់ទំនងតាម Telegram ហ្នឹងជាពិសេសតែម្ដងហើយក៏លេខទូរស័ព្ទ TikTok Facebook អីហ្នឹងតាមណាក៏បានតែសំខាន់ឲ្យឃើញវីដេអូខ្ញុំឈ្មោះខ្ញុំលេខខ្ញុំគឺ OK គឺមានតែខ្ញុំម្នាក់គត់បាទអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងទេបាទក៏សូមជូនពរពុកម៉ែបងប្អូនសុខភាពល្អទទួលមានបានប្រើត្រូវគ្រប់គ្នាបាទអរគុណសុខសប្បាយសុខសប្បាយទាំងអស់គ្នា។